តែលោកឯងពីរនាក់ហ្នឹងខ្ញុំមិនចង់និយាយទេនេះអាមួយនេះក៏ចឹងដែរ។ តែមួយណា? អាមួយនេះណែនិយាយខ្ញុំនិយាយលេងមែនទេណាអារឿងផលិតកម្មខ្ញុំថាផលិតកម្មបន្ថោមាសឲ្យបាយស៊ីបើកលុយយឺតនេះលោកឯងដែលធ្លាប់ឃើញពេលដែលមានបនស៊ីចឹងលោកឯងដែលដែលផុសប្រាប់គេម្នាក់ម្នាក់អត់មានថតទៅផុសទេត្រង់តែថាហូបបាយកញ្ចប់យកទៅផុសហ่ะ តាលុ គេថាខ្ញុំនេះចេះអត់ Sorry, sorry. គិតដល់ទូទេមានគេច្រើនណាស់ដែលចង់មកថតជាមួយខ្ញុំហ៎ រងថ្ងៃនេះខ្ញុំចំណាយពួកអស់លោកឡើយអស់ពីខ្លួននេះរងថ្ងៃលក់ឡានអស់នេះគេ ចាំមន់គេនោះ គេ ចាំមន់គេមុន គេស្អីគេស្អីសុបសុប បីមក ជួយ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  អញអស់និយាយមក អើយមុននឹងស៊ីហ្នឹងប្រាប់សិនតែលោកឯងពីរហ្នឹងខ្ញុំមិនចង់និយាយទេនេះអាមួយនេះក៏ចឹងដែរ តែមួយណា? អាមួយនេះណែនិយាយខ្ញុំនិយាយលេងមែនទេណាអារឿងផលិតកម្មខ្ញុំថាផលិតកម្មបន្ថោមាសឲ្យបាយស៊ីបើកលុយយឺតនេះលោកឯងដែលធ្លាប់ឃើញពេលដែលមានបនស៊ីចឹងលោកឯងដែលដែលផុសប្រាប់គេម្នាក់ម្នាក់អត់មានថតទៅផុសទេត្រង់តែថាហូបបាយកញ្ចប់យកទៅផុសហ่ะ តាលុ គេថាខ្ញុំនេះចេះអត់ Sorry, sorry. គិតដល់ទូទេមានគេច្រើនណាស់ដែលចង់មកថតជាមួយខ្ញុំហ៎រងថ្ងៃនេះខ្ញុំចំណាយពួកអស់លោកឡើយអស់ពីខ្លួននេះរងថ្ងៃលក់ឡានអស់នេះ នេះបើសិនជាមានគេចង់មកថតថតហើយគេថតទៅហើយថតទៅអី អាគាត់ថាឲ្យចាំលើក្រោយមាត់ហ្នឹងមិនមែនថោកឯណានេះអានេះចេញលុយអត់ទេទៅហូបទៅបងធ្វើលេងណាមិញមាត់អត់ឯងអានេះគេលើក្រោយមានបញ្ញាខ្លះផងណាលោកឯងមានបញ្ញាផងអឺថតប្រាប់ហ្នឹងបងអូនទឿថ្ងៃហ្នឹងដុតមន់ បានមន់ដុតហ្នឹងហើយបងប្អូនបានមន់ដុតហើយនេះទឹកត្រីទឹកត្រីនេះខាងក្រុមការងាររបស់ផលិតកម្មថោមាសកម្មធ្វើបាទ ហើយកោះក្លៀវ បាទត្រីនេះមែនតើទៅស្ករយើងច្រឡំស្មានតាប៊ីចេងស្មានស្មានស្ករយើងដាក់ប៊ីចេង Sorry, sorry. ឆ្នាំទៀតអត់មានម៉ៃមានអីសោះនេះ ហើយដល់ពេលហើយ បើចង់និយាយអីនិយាយមកលឿនម៉ោងហូបចុកនេះ ហើយចង់បញ្ជាក់ជូនដែរថាតាក់ទងទៅនឹងមន់នេះមិនមែនម្ចាស់ផលិតកម្មអីទិញអីស៊ីស្អីទេបងអូនទេបងអូនទេទិញមកឲ្យនោះបើតាមថាចរិតរបស់ម្ចាស់ផលិតកម្មនេះគ្មានពិសាមានមន់ស៊ីទេឥឡូវមុននោះខ្ញុំមន់3ឥឡូវនេះបងធ្វើម្ដងបងបងភ័ក្រម្ដង មកស៊ីគេលាក់បាយវិញហ្នឹងទៀតហ៎ អូនបើខឹងក៏មិនបាច់នេះមិនមាត់ទេទុកចិត្តទេ ឯងនិយាយមែនឯងឯងលប់តែលឺគេនិយាយអត់បានឡាតែហូបបាយតើចុះមក ឲ្យយកមុខយកមាត់ជួយឯង តាលុ ឲ្យយកមុខ យកមុខអត់បានឡើយតោះមើលមើលមើលភ្លុកមើលមើលគេ ចាំមន់គេនោះ គេ ចាំមន់គេមុន គេស្អីគេស្អីសុបសុប បីមក ជួយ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 មើលអញអញប៉ាយលើអញទាំងលើសុប ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន បងប្អូនដែលមានតូបឬក៏ បាទ តូបចាប់ហួយតាមភូមិតាម តាម ឃុំ ភូមិ អីក៏ដោយ តាម បាទ តាមស្រុក ចាប់ដើម តាមអីក៏ដោយ លក់ថ្នាំដុតធ្មេញយិនសិនមកអីជាវចាប់ពី6ទីបទៅបងប្អូននឹងបាន ចាប់រង្វាន់ រ ហើយ ង្វាន់ធំដែលក្រុមហ៊ុនរៀបចំជូនសម្រាប់អ្នកលក់តាមតូបលក់តាមផ្សារ ចា ពីថ្ងៃហ្នឹងទៅមិនត្រឹមតែអតិថិជនទេ អតិថិជនទេ អ្នកដែលលក់តាមតូបតាមផ្សារ និយាយរួម ភូមិស្រុក អតិថិជនគាត់មានរង្វាន់សម្រាប់អតិថិជន បាទ អ្នកលក់មានរង្វាន់តាមអ្នកលក់ មិនមែនលានទេរាប់សិបលាន រាប់សិបលាន លឿន បាទ ដោយសារចេះដោយសារបងប្អូននៅតាមភូមិតាមស្រុកឆ្ងាយ រង្ ឆ្ងាយណា វាន់ឲ្យគាត់ អឺគាត់អត់សូវចេះកំងតាមអនឡាញទេ បាទ អញ្ចឹងគាត់ចង់ប្រើគាត់មិនដឹងត្រូវទិញណាទេ ពិបាករកទិញណា បងប្អូនយើងនៅតាមភូមិតាមស្រុកដែលគាត់មានតូបចាប់ហួយមានផ្សារអីចឹងណា យកទៅលក់បាទ បាទយកទៅលក់តែបងប្អូនតម្រូវការខ្លាំងឥឡូវហ្នឹង បាទបងប្អូនដែលនៅតាមតូបតាមផ្សារតាមឃុំតាមភូមិតាមស្រុកអត់ដឹងថាកំងតាមណានេះកំងតាមលេខ Telegram នៅលើវីដេអូនេះឬក៏ចូលក្នុង page របស់ តម្លៃពិសេស របស់ប្រពន្ធខ្ញុំ របស់តំណាងផ្សេងៗទៀតនិយាយទៅនៅលើវីដេអូនេះបងប្អូនដាក់មកបាទ។